វគ្គបេក្ខរតកាជំនាញម៉ាស្សាសុខុមាលភាពបែបជប៉ុនដល់ជនមានពិការភាពភ្នែកដែលបានធ្វើការបណ្ដុះបណ្ដាលអរិយៈពេលប្រាំថ្ងៃរួចមកត្រូវបញ្ចប់និងធ្វើពិធីប្រគល់វិញ្ញាបនបត្រជូននៅព្រឹកថ្ងៃទី20ខែមករាឆ្នាំ2026នាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈជនពិការនៃសមាគមតន្ត្រីសំនៀងជនពិការស្ថិតនៅភូមិស្រែចម្រូវសង្កាត់គោករកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញក្រុមវត្តមានអេជើញជាធិបតីលោកជំទា
nang, Ayadam Kiev Kanyarit, Rod Matrai Kersung Poramin, Tam Kaba Jet Rabo Luk Chapto, Pertin Samakum the Tray, some Ning Chun Pika, Lick Lang Tan, Vietnam Madam Chum Ning Masat, I tape, Doy Chun, Mean Pika Pier Pnek, Dal Krub and Gold, Chichun, Mean Pika Pier Pnek, Chum Noon, Dopper Munet, Volang Knong Gold Bom Nong, Dal No Chum Night Dung, Chum Ning, Nung Pongrung Samara Pier, Lip Night Masat, I tape, Doy Chun, Mean Pika Pier Pnek, the Bay Chu and Domanal, Banta, Dorsa, that man mock the tool Chum Ning, Night Masat. No Samakum, the Trace of Ning, John Pica. No Knong Okanoda, Lukim Til Nyai Morakot, Anurali Kanaka, Kurasun Kai Canary, Ningji, Pertin Kiriyu, Samakum, some Ning, John Pica, Ban Bichet Ha, Kadel, Samakum, Rip Jom, Chivet, Madobanani Lang, Kusamap Mompon, Jum Ning, but times of Mompon, John Pica Pneg, Oymin Samara Pip, Krukron, Knong Pnight Massa, Prota, Samakum, Ban Murin Pnight and Trey, Ning Jum Ring, Ning Pnight Massa, Luchinahai, Mompon, John Pica, No Knong Samakum, Tang Ostro Chech, Jum Ning. អោយពិតប្រកាសលោកជំទាវប្រធានគិរិយុសបានជម្រាបជូនថាក្នុងរយៈពេលកន្លងមកនេះសមាគមតន្ត្រីសំនៀងជនពិការមានការលំបាកក្នុងការទ្រទ្រង់ដល់សកម្មភាពការងាររបស់សមាគមតែជានិច្ចកាលតែមានឋានៈដឹកនាំសម្រាប់ស្ជនានានាបានចូលរួមឧបត្ថម្ភទាំងសម្ភារៈថវិកាស្បៀងអាហារសម្រាប់គ្រប់គ្រងជីវភាពរស់នៅរបស់ជនពិការចេញថ្លៃទឹកភ្លើងដល់មជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈជនពិការលោកជំទាវញ៉ែមមរកតបានបង្ហាញនៅជំនឿជឿជាក់
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនបានជួបប្រជុំជាមួយរដ្ឋមន្ត្រីក្រសួងព័ត៌មានតាមការបញ្ជាក់របស់លោកចាប់តោតាមការបញ្ជាក់របស់លោកក្រោមវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រធានបរិនិតហ៊ុនសែនពេលនោះហើយជាឱកាសនិងក្តីសង្ឃឹមថ្មីបន្ថែមទៀតរបស់បងប្អូនជនពិការក្នុងការជួយដោះស្រាយនៅរាល់កង្វះខាតនិងការលំបាករបស់សមាគមសំនៀងជនពិការ បន្ទាប់ពីតំណាងមន្ត្រីសង្គមការនិងអតីតយុតិជនរីជេធានីភ្នំពេញនិងលោកអង្ញាតាំងសុធីអនុប្រធានគណៈកម្មការហមកម្ពុជាខេត្តកណ្ដាលបញ្ជាក់ពីការចូលរួមគ្រប់គ្រងដល់សកម្មភាពការងាររបស់បងប្អូនជនពិការនិងជីវភាពរស់នៅជាបន្តទៅមុខទៀតរួចមកលោកជំទាវឆៃចន្ទរិទ្ធីសូលីដាបានសម្ដែងនៅការរីករាយដោយបានឃើញបងប្អូនជនពិការទទួលបានជំនាញនិងមានសមត្ថភាពផ្នែកភាសាដែលអាចរកថវិកាបានសម្រាប់ទ្រទ្រង់ជីវភាពរស់នៅនិងគ្រប់កលៈ ជាទិសដៅទៅមុខគឺធ្វើការកែប្រែមជ្ឈមណ្ឌលនេះទៅជាទីតាំងបណ្ដុះបណ្ដាលវិជ្ជាជីវៈពហុជំនាញជូនដល់ជនពិការដែលមានការចូលរួមគាំទ្រពីរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំគ្រប់ផ្នែកព្រមទាំងសប្បុរសជននានាតាមរយៈនេះលោកជំទាវឆៃចន្ទរិទ្ធីសូលីដាក្នុងនាមអាយដំរដ្ឋមន្ត្រីខៀវខ្វាញ់រិទ្ធដែលជាប្រធានកិត្តិយសក្រុមការងារសកម្មភាពជនពិការនៃក្រសួងព័ត៌មាននិងបន្តធ្វើការផ្សព្វផ្សាយឲ្យមជ្ឈមណ្ឌ
ប្រធានសមាគមតន្ត្រីសំនៀងជនពិការសូមថ្លែងអំណរគុណដល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា
ជាតិនិងសំណាក់កតិប្រិមនិតបុរនីហ៊ុនសែនប្រធានការកម្បាក់ក្រហមកម្ពុជាដែលតែងតែយកចិត្តទុកដាក់ឧបត្ថម្ភជាស្បៀងអាហារដល់កូនចៅក្មួយៗដែលកំពុងស្នាក់នៅរៀនសូត្រនៅក្នុងអាគារមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈជនពិការកន្លងមកសំណាក់ដេជោនិងសំណាក់កតិប្រិមនិតមិនដែលភ្លេចនឹងទុកកូនៗពិការភ្នែកចោលឡើយ ដោយបានជួយឲ្យកូនៗជាជនមានពិការភាពបានទទួលអំណោយនៅថាវិការសម្រាប់ទិញដីជួយសង់អាគារមួយខ្នងផ្លូវបេតុងមួយខ្សែរថយន្តក្រុងមួយគ្រឿងឧបករណ៍ភ្លេងមួយឈុតនិងសម្ភារៈឧបភោគបរិភោគជាច្រើនទៀត